អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនឆាតតែតែនិយមតាមដានទស្សនា page ក៏ដូចជា channel របស់នាងខ្ញុំចាថ្ងៃនេះធ្វើការបង្ហាញជាមួយនឹង BF ចាជាមួយនឹង02មួយគ្រឿងទៅដែរពុកម៉ែបងប្អូនណាចាតាក់តងជាមួយនឹងស្លាកលេខជាន់ស្លាកលេខវែងរួចចាតាក់តងជាមួយនឹងកាងអីចាប់រួចអីចង្គៀងពុជអីលេងមកស្អាតឆ្នន់ជន់អីចាប់មកអែមចាយកទៅគឺដឹងតែប្រើចាយកទៅគឺដឹងតែប្រកបអាជីវកម្មតាក់តងជាមួយនឹងឡានគឺ15កៅអីពុកម៉ែបងប្អូនណាឆ្នាំខ្ពស់ចាស្លាកលេខខ្ពស់ឡានស្អាតឡានសនំប្រើមួយដឹងមួយ ចាទឹកថ្នាំសាច់ដែកអីអត់មានកន្លែងទោសហេចាសលៀតសសុតយ៉ាន់កង់អីថ្មីមកជុំពុកម៉ែបងប្អូនណាចាតាក់តងជាមួយនឹងសាច់ដែករបស់ KM ទឹកថ្នាំស្អាតចាម៉ាស៊ីនស្ងាត់ប្រអប់លេខអត់មានបញ្ហារឿងច្រាលលេខទេពុកម៉ែបងប្អូនចាសម្រាប់ម៉ាស៊ីនរបស់គេវិញចាបច្ឆេះដូចអត់បច្ឆេះអញ្ចឹងចាស្ងាត់ណាហើយតាក់តងជាមួយនឹងការរត់រត់ស្រួល smooth អត់មានជាបញ្ហាចោតទេចាតាក់តងជាមួយនឹងដំបូលជាប្រភេទដំបូលជប់ ចាជប់តិចម៉ាស៊ីនតិចអែមម៉ាស៊ីនតិចរងាចាតើអីគ្រប់គ្រាន់ឯកសារគ្រប់ឡានស្អាតសនំ5មួយដឹងមួយចាពុកម៉ែបងប្អូនយកទៅគឺដឹងតែប្រើយកទៅគឺដឹងតែប្រកបអាជីវកម្មចាតាក់ទងជាមួយនឹងឡានរបស់យើងគឺអែមខ្លាំងខ្លាំងមកដឹងតែធានាមិនឲ្យខកជើងខកពេលខាតពេលវេលាពុកម៉ែបងប្អូនទេបាត់មេសាក់ស៊ីអែមចាបាត់មេសាក់ស៊ីខ្ចីអត់មានពុកផ្ញើប្រេះទេចាឡានស្អាតសនំ ឆ្នាំពោះស្លាកលេខខ្ពស់ប្រើមួយដឹងមួយតម្លៃតាមនឹងដែរជាមួយនឹង 2BF ចា02 15កៅអីចាយកទៅប្រើមិនថាដាក់សាលាដាក់ជួរដាក់រោងចក្ររត់ភ្ញៀវទេសចររត់តាក់ស៊ីឬក៏ប្រើលក្ខណៈគ្រួសារអីគឺឆ្លើយតបគ្រប់តម្រូវការពុកម៉ែបងប្អូនណាដាក់ក្រុមហ៊ុនដាក់អីហ្នឹងដាក់ជួលក៏ OK ចាឆ្នាំខ្ពស់ឡានស្អាតសនំយើងវាប្រើងាយស្រួលក្នុងការប្រើចាយកទៅប្រើមួយដឹងមួយ ឆ្នន់ជន់អីចាប់រួចចាយ៉ាន់កង់នេះនេះអត់មានសឹកកាឡាទេចាថ្មីមកជុំតែម្ដងតាក់តងនឹងឡានរបស់យើងចាព័ត៌មានលម្អិតអាចតាក់ទងតាមរយៈលេខទូរស័ព្ទពីរខ្សែខាងក្រោមវីដេអូបានចាការបង្ហាញរបស់ខ្ញុំចាខ្ញុំបច្ចាច្រើនដែរចាព្យាយាមចាប់កន្លែងសំខាន់សំខាន់ច្រើនដែរប៉ុន្តែវាអត់ច្បាស់ដោយពុកម៉ែបងប្អូនជ័យមកមើលចាក់ស្ដែងទេណាតែមកមើលចាក់ស្ដែងឃើញទាំងឡានផ្ទាល់ភ្នែកបានជាងបច្ឆេះម៉ាស៊ីនចាសាកមកជុំពីរជុំ ចាសាកឡានស្រឡាញ់ពេញចិត្តចាំធ្វើឯកសារតាក់ទងជាមួយឯកសារធ្វើភ្លាមចាទូទាត់ភ្លាមបាទចេញទៅផ្លែតតែម្ដងអត់ឲ្យចាំយូរណាអត់មានណាអាឡ័យចេះអាឡ័យចោះចាំឡើងឈៀកចាំអីហៅឲ្យសិនអត់ទេព្រោះដោយសារឡើងហើយហើយណាស្រាច់ស្រាច់រួចជាស្រាច់ត្រៀមរួចជាស្រាច់អញ្ចឹងពុកម៉ែបងប្អូនមើលអត់ខាតពេលណាចាមើលត្រូវធ្វើតែឯកសារបើកចេញទៅតែម្ដងចាជាមួយនឹង BF ចាឈៀកពុនផ្លូវអីគឺរួចរាល់ហើយណាពុកម៉ែបងប្អូនចាឈៀកពុនផ្លូវអីរួចរាល់ហើយព្រមួយដឹងមួយចាកុំភ្លេចជួយធ្វើការ like page ចាក៏ដូចជា subscribe channel ម្នាក់មួយចាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមពីខាងនេះខ្ញុំបន្ថែមទៀតផងអរគុណច្រើនជម្រាបលា bye bye.